សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1ភាគ1មេរៀនស្រៈអឺសូអឺការស្គាល់សូរអក្សរពាក្យស្ពឺមានសូរចុងអឺពាក្យឈឺមានសូរចុងអឺការស្គាល់តួអក្សរស្រៈអឺសូអឺសូអឺដូចជាពាក្យស្ពឺការអានព្យាង្គនៅក្នុងតារាងទី1ជួរឈរកែវអឺគឺចែវអឺជឺតែវអឺទឺឡាវអឺលឺការអានព្យាង្គនៅក្នុងតារាងទី2ជួរដេកកែវអៀគៀកែវអ៊ីគីកែវអ៊ីគីកែវអឺគឹកែវអឺគឺការអានសូគូកើគឺចើជឺតើទឺលើលឺការភ្ជាប់តួអក្សរទៅនឹងរូបភាពសូអ៊ីអុកភ្ជាប់ទៅនឹងរូបភាពលីសូអ៊ឺអុកភ្ជាប់ទៅនឹងរូបភាពឈឺសូអ៊ឺអុកភ្ជាប់ទៅនឹងរូបភាពស្ពឺការអានអត្ថបទខ្លីរឿងចំណៃកែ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 គឺជាទាកែកែហួគីគីគឺជាចំណៃកែកែគីគឺជាចំណៃកើកើដែរ។